យតាំងពីឆប់ទី12ចេញមកលក់ដូរខ្ញុំចេញមករកស៊ីដូរពីដីខេត្តចូលមកដីរាជធានីអាយុជាង20ផ្លែខ្លះជាមួយប៉ាំស៊ីជីវិតគឺវាចឹងបងប្រឹងនឹងតអវិស្រាចាស់ហើយជីវិតខ្ញុំ មិនដែរបងប្អូនទាំងអស់គ្នាលយអត់ក្រោយពីបានមើល show របស់ខ្ញុំហើយហើយមុននឹងឡើងទៅខ្ញុំភ័យខ្លាំងមែនទែនតែក្រោយពីបានបង្ហាញសមត្ថភាពហើយហើយឃើញ coach ទាំង4គាត់ hype ជាមួយយើងមានអារម្មណ៍ថារំភើបខ្លាំងមែនទែនហើយក៏អរគុណដល់ coach ទាំង4ដែលបានផ្ដល់នូវមតិយោបល់ល្អៗសម្រាប់ខ្ញុំហើយក្នុងនោះខ្ញុំក៏ទទួលបានពី coach ដែរគឺ coach តាន់ច័ន្ទសមាហើយនិង coach បងប្រុសឡាខ្ញុំចង់អរគុណទៅដល់ផលិតកម្ម Galaxy Navatra និង Cambodia Beer ដែលបានសហការគ្នាបង្កើតកម្មវិធី Cambo Rapper ដែលជាកម្មវិធី rap ធំជាងគេនៅក្នុងប្រទេសកម្ពុជា ដែលបានផ្ដល់ឱកាសឲ្យខ្ញុំក៏ដូចជាបេក្ខជនដទៃទៀតបញ្ចេញសមត្ថភាពជាចុងក្រោយខ្ញុំចង់អរគុណទៅដល់គ្រួសាររបស់ខ្ញុំឪពុកម្ដាយរបស់ខ្ញុំហើយក៏ចង់អរគុណទៅដល់អ្នកគាំទ្រទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចតាមដានខ្ញុំហើយក៏កុំភ្លេចធ្វើ fan ខ្ញុំដែលខ្ញុំនឹងមានអ្វីពិសេសពិសេសជាមួយនឹងកម្មវិធី Cambo Rapper នៅវគ្គបន្តទៀត Cambo Rapper Cambo Bar Future Star.